នាំខ្លួនរបស់យើងយើងណែនាំខ្លួនឲ្យបានល្អសមស្របនឹងការចេះដឹងរឿងដោយសារអីបើយើងជាអ្នកនេះមែនបើធ្វើការដឹកនាំរឿងដូចជាអ្នកធ្វើការដឹកនាំអ្នកថតរឿងអីវិញណាដូចជាខ្ញុំអញ្ចឹងខ្ញុំរៀនផងជួយអ្នកថតជួយអ្នកអត់តែឡើយខ្ញុំគ្មានពេលថតទេនេះគឺសាររបស់ម៉ាក់ខ្ញុំបើទូរស័ព្ទខ្ញុំខ្ញុំថតហើយបងប្អូនពួកឯងខ្ញុំក៏ចឹងដែរមិនងាយបាននេះខ្ញុំបានតែធ្វើប្លុកនិយាយផងទៅវិញខ្ញុំគ្មានអីទៅណាឆ្ងាយពីតែខ្លួនឯងបងទូរស័ព្ទនេះថាបើអាចយកទៅរៀននៅទូរជួយនៅសាលារៀនអាចកើតពួកខ្ញុំតែគាត់សុំណែនាំខ្លួនឲ្យបងប្អូនស្គាល់នយោបាយទាំងអស់នេះឯងហ្នឹងណាបើខ្ញុំណាខ្ញុំគាត់នាំឲ្យបងប្អូនដឹងទេហើយបងប្អូនចាំមើលវីដេអូដែលខ្ញុំមកថតនៅពេលខ្ញុំចេញពីសាលាណាបាយ។